ព្រះរាជាណាចក្រកម្ពុជានិងចក្រភពអង់គ្លេសមានទំនាក់ទំនងប្រពៃណីយូរអង្វែងពុទ្ធោជាមួយនឹងកិច្ចសហប្រតិបត្តិការប្រកបដោយផ្លែផ្កានិងផ្ដល់ផលប្រយោជន៍ទៅវិញទៅមកទាំងនៅក្នុងកម្រិតទ្វេភាគីកម្រិតតំបន់និងអន្តរជាតិការបើកសាខាសកលវិទ្យាល័យ The Manford នៅកម្ពុជាគឺជាការចូលរួមចំណែកប្រកបដោយអត្ថន័យខ្លឹមសារដល់ការលើកស្ទួយទំនាក់ទំនងនេះឲ្យកាន់តែខ្ពស់ថែមមួយកម្រិតទៀតខ្ញុំទន្ទឹងរង់ចាំដោយសេចក្តីសោមនស្សចំពោះការរីកចម្រើននិងការអភិវឌ្ឍរបស់សកលវិទ្យាល័យ The Manford នៅកម្ពុជាជាមួយនឹងផ្លែផ្កានៃការអភិវឌ្ឍរបស់សកលវិទ្យាល័យតាមរយៈធនធានមនុស្សប្រកបដោយសមត្ថភាពទាំងចំណេះដឹងជំនាញគុណធម៌សីលធម៌និងវិន័យសិក្សាស្នេហាជាតិជួយចូលរួមអភិវឌ្ឍសង្គមជាតិខ្មែរឲ្យកាន់តែរីកចម្រើនខ្លាំងក្លាក្រោមម្លប់ដ៏ត្រជាក់នៃសន្តិភាព